ដែលពីមកខ្ញុំនេះ PCX Series ថ្មីហើយឥឡូវចាំមើលខ្ញុំនឹងបញ្ឆេះវាហើយហើយមានលក្ខណៈពិសេសបែបណាហ្នឹងបាទនេះគំឌីជីថលបាទតែយើងមួលទៅវាចេញលេខគីឡូដែលយើងមួលបាទនេះអាចនឹង stop នេះអាសំផ្លូវបាទយើងទៅមើលចង្គៀងខាងមុខវិញយ៉ាងម៉េចដែរបាទណា LED បាទស្អាតតែពេញលក្ខណៈបាទទៀងភ្លឺមុតល្អបាទ LED ច្រើនគ្រាប់មែនតើបាទហើយកុងទ័រខាងក្នុងស្អាតស្អាតមែនតើបាទមួលប្រមាណល្បឿនប្រមាណវាប្រាប់នៅលើហ្នឹងតែម្ដងបាទអានេះstop ខាងក្រោយបាទអូភ្លឺមែនតើស្អាតស្អាតណាស់ហេអរគុណសម្រាប់ការតាមដានទស្សនាคลิปថ្មីរបស់សីហាម៉ូតូសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយទៀតបាទជួយគាំទ្រ Subscribe YouTube Channel សីហាម៉ូតូផងបាទអរគុណខ្លាំងណាស់បាទគេជួបគ្នានៅវីដេអូក្រោយទៀតអរគុណ